អាចារ្យសូមឲ្យជោគជ័យជប៉ុនកំពុងតែផលិតថ្នាំគ្រោះប្រភេទថ្មីអាចព្យាបាលអ្នកឆ្លងវីរុសបំផ្លាញថ្មីត្រឹមប្រាំថ្ងៃក្រុមហ៊ុនអសុតស៊ីអូនូគីនៃប្រទេសជប៉ុនកំពុងតែតាមពីក្រោយក្រុមហ៊ុនអាមេរិកផលិតថ្នាំគ្រាប់សម្រាប់ព្យាបាលជំងឺឆ្លងកូវីដ-19 ដែលអាចលេបព្យាបាលនៅផ្ទះបាននេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន The Wall Street Journal ប្រភពដដែលបានឲ្យដឹងទៀតថាថ្នាំដែលក្រុមហ៊ុនជប៉ុនស៊ីអូនូគីកំពុងបង្កើតនេះគឺមានសមត្ថភាពខ្ពស់អាចព្យាបាលអ្នកជំងឺឆ្លងវីរុសបំផ្លាញថ្មីហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះគឺថ្នាំនេះតម្រូវឲ្យអ្នកជំងឺលេបមួយថ្ងៃតែមួយគ្រាប់ប៉ុណ្ណោះ ខណៈថ្នាំដតីទៀតដូចជាថ្នាំរបស់ไฟเซอร์គឺត្រូវឲ្យលេបពីគ្រាប់ក្នុងមួយថ្ងៃលោកអ៊ីសៅថេស៊ីរ៉ូគីនាយកប្រតិបត្តិនៃក្រុមហ៊ុនអូសតស៊ីអូនូគីបានមានប្រសាសន៍ថាគោលដៅរបស់យើងគឺធ្វើឲ្យថ្នាំនេះក្លាយជាថ្នាំព្យាបាលដ៏មានសុវត្ថិភាពដូចថ្នាំថេមីហ្វ្លូនិងថ្នាំសូហ្វ្លូសាដែរ លោកបន្ថែមថាថ្នាំគ្រាប់ដដែលចាសសំទោសថ្នាំគ្រាប់ដដែលក្រុមហ៊ុនស៊ីអូនូគីកំពុងតែដុតដាយដុតជើងខំស្រាវជ្រាវផលិតនេះគឺអាចបន្សាបមេរោគបានត្រឹមរយៈពេល5ថ្ងៃប៉ុណ្ណោះជាមួយគណនីថ្នាំព្យាបាលរបស់ក្រុមហ៊ុនស៊ីអូនូគីកំពុងតែស្ថិតនៅក្នុងការសិក្សាបញ្ជាក់នៅឡើយហើយគេរំពឹងថានឹងត្រូវចំណាយពេលដល់ទៅចា ចាចំណាយពេលដល់ទីឆ្នាំក្រោយចឹងណាក៏ដោយគេរំពឹងថាជប៉ុននឹងផលិតចានឹងអាចផលិតថ្នាំនេះបានយ៉ាងជោគជ័យហើយពិភពលោកនឹងមានថ្នាំកាន់តែសម្បូរបែបសម្រាប់កម្ចាត់ជំងឺឆ្លងកូវីដ-19 ចាប្រិមត្តបងម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរង់គំហកខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋាន ចាហើយជាចុងបញ្ចប់បើសិនជាបងប្អូនពេញចិត្តនៅវីដេអូនេះសូមជួយចុចsubscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសសូមអរគុណសូមគោរពលា